មានបងប្អូនជាច្រើនក៏សួរថាទិញជ្រូកតម្លៃប៉ុណ្ណេះហើយលក់តម្លៃប៉ុណ្ណោះចំណេញគួរសមដែរហ្នឹងណាទិញចូលលក់ចេញយកចំណេញដាក់កប៉ៅហើយមិនព្រមទិញឲ្យថ្លៃទីទៅហើយលក់ឲ្យថោកទីទៅចំពោះអ្នកលក់គឺគាត់ចង់លក់បានថ្លៃចំពោះអ្នកទិញចង់បានថោកអញ្ចឹងចំពោះឈ្មួញកដាលគឺត្រូវតែមានប្រាក់ចំណេញហើយប្រាក់ចំណេញនេះមិនច្រើនទេបងប្អូនបងប្អូនគិតមួយជ្រុងទៀតគឺយើងចំណាយខ្ញុំចាប់ជ្រូកមួយកន្លែង7 8ជ្រូកយកមកទុកនៅកន្លែងចំណាយលុយដឹកមួយតង់ឯងបងប្អូនយកមកទុកនេះគឺយើងត្រូវតែមានសេវាកម្មថែទាំទោះបីកាកសំណល់ដែលយើងសល់យកទៅឲ្យជ្រូកស៊ីកណោក៏យើងមានសេវាកម្មថែទាំផងដែរបន្ទាប់ពីលក់យើងចាប់មួយកន្លែង6 10 20ហើយលក់ឲ្យភ្ញៀវ2ក៏លក់1ក៏លក់5ក៏លក់ហើយលក់នេះទៀតសោតបងប្អូនទោះបីសេវាពីភ្នំពេញទៅខេត្តបងប្អូនចេញក៏ដោយក៏ខ្ញុំត្រូវដឹកចេញពីកសិដ្ឋានទៅដល់ភ្នំពេញចំណាយបងប្អូនអញ្ចឹងទិញចូលលក់ចេញចំណេញហើយក៏មានចំណាយផងដែរបងប្អូនជួយពិចារណាចំណុចនេះដូចគ្នាជៀសវាងបងប្អូនទិញហើយគាត់ស្នើសុំដែរឃើញទិញកន្លែងនោះតម្លៃប៉ុណ្នេះហើយលក់ចេញប៉ុណ្នេះបងប្អូនអត់ច្រើនទេមួយក្បាល4 5ម៉ឺនហើយយើង10ក្បាលបងប្អូនថា40ម៉ឺនចុះប៉ុន្តែបងប្អូនត្រូវចាំថា10ក្បាលដែលខ្ញុំទិញនេះគឺខ្ញុំយកមកទុកនៅកន្លែងហើយខ្ញុំដឹកចេញទៅវិញគ្រាន់តែសេវាកម្មដឹកជញ្ជូនសេវាកម្មថែទាំហើយជ្រូកយើងត្រូវឲ្យចំណីដែរបងប្អូនអញ្ចឹងណាអញ្ចឹងហើយខ្ញុំសូមបញ្ជាក់បងប្អូនថាប្រាក់ចំណេញគឺមិនប្រមាណទេសំខាន់គឺខ្ញុំទទួលទិញពីបងប្អូនហើយខ្ញុំលក់ជ្រូកពិតប្រាកដជូនបងប្អូនអញ្ចឹងបងប្អូនចង់ទិញជ្រូកពូជខ្ញុំនឹងព្យាយាមជ្រើសរើសមេបាពូជដែលល្អសម្រាប់បងប្អូនយកទៅចិញ្ចឹមបន្តបានហើយបើសិនជាបងប្អូនជាអាជីវករទិញជ្រូកយកទៅឆ្អើរលក់ខ្ញុំនឹងរើសជ្រូកសម្រាប់បងប្អូនយកទៅឆ្អើរលក់ហើយលក់ជូនក្នុងតម្លៃសមរម្យមួយហើយក៏សូមបញ្ជាក់ទៅបងប្អូនដែលទិញយកទៅចិញ្ចឹមផងដែរតម្លៃជ្រូកកោឆ្អើរហើយនិងតម្លៃជ្រូកមេបាពូជគឺអត់ដូចគ្នាទេបងប្អូនដូចខ្ញុំបានបញ្ជាក់ក្នុងវីដេអូមុនបែបអញ្ចឹងដែរគឺជ្រូកពូជយើងទិញឧទាហរណ៍ខ្ញុំទៅចាប់មួយកន្លែងបាន10ជ្រូកញីមានតែ4នេះទេហើយញីមានតែ4ហ្នឹងអាចលក់បងប្អូនបានតែ3ទេអញ្ចឹងយើងជំរើសមែនទែនអញ្ចឹងញីវាតិចឈ្មោលច្រើនហើយបើកន្លែងខ្លះវិញគឺអត់មានញីតែម្ដងអញ្ចឹងវាជាផលលំបាកមួយដែលមានន័យថាការដែលយើងទិញជ្រូកការដែលយើងប្រមូលជ្រូកពីគ្រប់មជ្ឈដ្ឋានទូទាំងប្រទេសមកហ្នឹងតិចច្រើនអីគឺពាក្យច្រើនគឺឈ្មោលច្រើនជាងញីហើយភ្ញៀវដែលគាត់ទិញយកទៅចិញ្ចឹមគាត់យកទៅញីទេអញ្ចឹងឈ្មោលត្រូវសល់អញ្ចឹងការដែលសល់កន្លែងនេះមិនមែនបាននេះលក់ជ្រូកសល់ឲ្យភ្ញៀវទេគឺយើងលក់ជ្រូកដែលសម្បូរទៅឲ្យភ្ញៀវក្នុងតម្លៃពិសេសមួយអញ្ចឹងបងប្អូនអាជីវករដែលជាអ្នកឆ្អើរជ្រូកចង់ញ៉ាំជ្រូកអាចកំងបានពីកសិដ្ឋានយើងខ្ញុំហើយខ្ញុំសូមបញ្ជាក់ចុងវីដេអូនេះបន្ថែមទៀតថាកសិដ្ឋានរបស់ខ្ញុំគឺចិញ្ចឹមដោយខ្លួនឯងទិញលក់ជ្រូកនៅក្នុងស្រុកមិនមែនជាជ្រូកនាំចូលទេបាទ។